កម្ពុជាបង្ហាញឆន្ទៈអនុវត្តអនុសញ្ញាក្របខ័ណ្ឌសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុក្រសួងបរិស្ថាននាព្រឹកថ្ងៃទី16ខែកញ្ញានេះឯកសណ្ឋាគារហ៊ីម៉ាវរីបានរៀបចំកិច្ចប្រជុំពិគ្រោះយោបល់មួយដែលមានការចូលរួមពីក្រសួងស្ថាប័នដៃគូពាក់ព័ន្ធសរុបប្រមាណ100នាក់កិច្ចប្រជុំពិភាក្សាស្ដីពីរបាយការណ៍នៃការចូលរួមចំណែករបស់កម្ពុជាក្នុងការអនុវត្តក្របខ័ណ្ឌសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុនៅកម្ពុជារបាយការណ៍ស្ដីពីការចូលរួមនេះគឺជាឯកសារដ៏សំខាន់មួយស្ដីពីការចូលរួមរបស់កម្ពុជាក្នុងការឆ្លើយតបទៅនឹងសេចក្តីអំពាវនាវរបស់ពិភពលោកឲ្យធ្វើសកម្មភាពដោះស្រាយការប្រែប្រួលអាកាសធាតុដែលនឹងត្រូវបញ្ជូនទៅកាន់លេខាធិការដ្ឋានអនុសញ្ញាក្របខ័ណ្ឌអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុនៅមុនកិច្ចប្រជុំបណ្ដាភាគីលើកទី21នៅក្នុងទីក្រុងប៉ារីសនៃប្រទេសបារាំងនាខែធ្នូឆ្នាំ2015ខាងមុខនេះក្នុងឱកាសនោះឯកឧត្តម40អារដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងថាក្នុងនាមជាប្រទេសដែលបញ្ចេញឧស្ម័នផ្ទះកញ្ចក់តិចតួចប៉ុន្តែងាយទទួលរងគ្រោះខ្លាំងពីផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុដូច្នេះការចូលរួមចំណែករបស់កម្ពុជាចាំបាច់ត្រូវតែបន្ស៊ីជាមួយនឹងអតិភិបអភិវឌ្ឍរបស់ប្រទេសឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថានេះជាជំហានថ្មីដែលមានសារៈសំខាន់មួយទៀតរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការបង្កើតហាងពីឆន្ទៈចូលរួមដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុជាមួយនឹងសហគមន៍អន្តរជាតិដើម្បីឈ្មោះទៅរកការសម្រេចបាននៅកិច្ចព្រមព្រៀងអាកាសធាតុថ្មីមួយនៅក្នុងឆ្នាំ2016